ខ្ញុំបើកអាជីវកម្មអាហារដ្ឋានមាតុភូមិដែលយើងបើកបម្រើជាហូបប្រពៃណីខ្មែរយើង ដោយសារតែយើងមានម៉ាក់ដែលគាត់ប្រកាយខាងធ្វើម្ហូបហើយបន្តមកទៀតហ្នឹងក្រុមគ្រួសារយើងសិតតែជាអ្នកនិយមញ៉ាំម្ហូបខ្មែរទាំងអស់ជាពិសេសដូចជាតកតងមួយគ្រឿងលក់ប្រហុកទឹកគ្រឿងអូអីហ្នឹងអញ្ចឹងពួកយើងក៏ដើរមកនិតមួយគ្នាហើយបើកហាងមីតុភូមិហ្នឹងឡើងដើម្បីបម្រើហាងទាំងអស់ហ្នឹងទៅភ្ញៀវរបស់យើង ខ្ញុំបាទជាអ្នកនិយមញ៉ាំម្ហូបខ្មែរដូចគ្នាហើយគាត់ស្រឡាញ់នៅកំណត់អាជីវកម្មថ្មីដែលយើងមិនចម្លងពីគេមកពួកគាត់ស្គាល់មីតុភូមិហ្នឹងគឺពួកយើងផ្ដោតទៅលើរសជាតិហើយនិងម្ហូបប្រពៃណីយ៉ាងមានទៀតហ្នឹងគឺមីតុភូមិជាយើងរកយកអ្វីដែលជាម្ហូបត្រីសាច់កន្លែងដែលដុះនៅស្រែជាប្រភេទអាហារដែលផលិតដែលត្រូវក្នុងសុខភាពដុះមកទៀតយើងផ្ដោតទៅលើអនាម័យ រហូតមកដល់បច្ចុប្បន្ននេះមានតំបន់មានសាខាទាំងអស់ជាងដល់នៅក្នុងក្រុងភ្នំពេញខ្ញុំមិនចេះទៅរៀនទៅស៊ីអ៊ីនវេស្តមិនហ្នឹងដោយសារតែខ្ញុំគិតថាសមត្ថភាពខ្ញុំវាអត់ប្រក្រតីតែពេលខ្ញុំរៀនជាមួយនឹងស៊ីអ៊ីនវេស្តមិនមកគឺខ្ញុំមានការយល់ច្បាស់ជាងមុនតើត្រូវជាមួយនឹង ចំណុចហ្នឹងគឺការរៀបចំបុគ្គលិករបស់ខ្ញុំការបែងចែកការងារហើយរៀបបុគ្គលិកឲ្យត្រូវទៅតាមផ្នែករបស់ខ្ញុំទាំងអស់ថាបច្ចុប្បន្នមានការហូរចូលម្ហូបបរទេសចូលមកដល់យើងខ្លាំងអញ្ចឹងវាអាចនឹងក្មេងៗជំនាន់ក្រោយគាត់អត់ស្គាល់ម្ហូបខ្មែរយើងដូចគ្នា ដូច្នេះយើងចង់ក្រុមជាសិស្សហូបម៉ៃតុកដើម្បីជាគេមរតកដល់ក្មេងៗជំនាន់ក្រោយឲ្យពួកគាត់បានស្គាល់ទាំងអស់គ្នា